ៅណាក៏ឃើញបន្លែព្រៃដែរបងប្អូនអានេះគឺជាមមាញព្រៃឯងនឹងខ្ញុំមកទីក្រុងចាស់ឃើញល្អពេកក៏បេះយកទៅខ្លះហើយមកយកដំណាំខ្លះៗនៅផ្ទះមិត្តភ័ក្តិនឹងខ្ញុំរួមទាំងទៅទិញដីយកមកដាំដំណាំញ៉ាំអីនៅខាងក្រៅហើយមកផ្ទះវិញក៏អត់ទៅណេដែរដាំដំណាំដែរទៅតាមដានសកម្មភាពគ្រួសារនឹងខ្ញុំទាំងអស់គ្នាថ្ងៃនេះចេញមកក្រៅឆែកសុខភាពពីព្រោះចិត្តទៅស្រុកខ្មែរបងប្អូនអញ្ចឹងហើយមកទីក្រុងចាស់មកពេទ្យពិនិត្យសុខភាពយកឈាមយកអីស្រាប់តែឈរចាំពេទ្យនឹងចាំម៉ោងគេបើកមកឃើញមកមានព្រៃនេះបងប្អូនអើយនៅកន្លែងចិត្តរាទៀះភ្លើងអូយនិយាយពីថាល្អល្អខ្ចីខ្ចីល្វក់ហ្មងហើយស្លឹកធំធំមែនទែនវាដុះនឹងផើងកន្លែងគេដាំផ្កាមាត់ផ្លូវនឹងឯងបងប្អូនល្អនឹងខ្ញុំអត់ដែរនឹកស្មានថាមានដុះនៅនឹងនេះមិនដែលចាប់អារម្មណ៍ហ្មងមកច្រើនដងច្រើនលើកច្រើនសាហើយប៉ុន្តែអត់ដែលឃើញមកពីអត់ចាប់អារម្មណ៍ប្រហែលជាដោះយូរណាស់ហើយតែនឹងខ្ញុំមិនចាប់អារម្មណ៍ទៅក៏មិនបានមើលដើរទៅហួសមកហួសចឹងណាបងប្អូនដល់ពេលលើកនេះមានណាឈរនៅនឹងទៅឃើញមកមានព្រៃថាល្អយល្អបងប្អូនមើលស្លឹកនេះធំធំយ៉ាងហ្មងយកទៅជ្រក់សិនអត់បានទេព្រោះអានេះគេគង់តែដកចោលចឹងណាបងប្អូនមកមាននេះគឺវាដោះដោយឯងឯងគ្មានអ្នកដាំទេគេហៅថាបន្លែព្រៃឬក៏បន្លែធម្មជាតិហើយបើផ្កាវាវិញនេះល្អយល្អស្អាតទុយទុយល្មិញល្មិញទេប៉ុន្តែស្អាតទេបងប្អូនហើយស្លឹកវានឹងផ្កាវាពេលដែលយើងយកមកញ៉ាំទៅទេនៅឆៅស្រស់ស្រស់ចឹងគឺធំក្លិនដូចខ្ទឹមសយើងឬក៏មូស្តាតគេហៅអានេះបើជាភាសាអង់គ្លេសគេហៅ garlic mustard ទេបងប្អូនមកមានព្រៃហ្នឹងដោយសាររសជាតិរបស់វាគឺដូចដើមមូស្តាតចឹងបងប្អូនរៀងហាងហាងហិលហិលចឹងណាហើយបើក្លិនវិញគឺដូចខ្ទឹមសចឹងប្រសិនបើយើងយកញ៉ាំស្រស់ស្រស់នឹងក្នុងមាត់យើងទាំងស្លឹកនិងផ្កាតែបើយើងញីហិតវាអត់សូវធំក្លិនអីទេបងប្អូនតែបើញ៉ាំបានយើងដឹងក្លិនវាក្លិនដូចខ្ទឹមសអញ្ចឹងហើយរៀងហាងហាងខាខាតិចតិចអញ្ចឹងបានគេឲ្យឈ្មោះថា garlic mustard ហ្នឹងឯងជាភាសាបារាំងគេឲ្យឈ្មោះថា alia ហើយបើជាភាសាខ្មែរបងប្អូនខ្មែរយើងឲ្យឈ្មោះថាមមាញព្រៃនិយាយរួមទៅដោយសាររូបរាងរបស់វាហើយនឹងក្លិនរសជាតិអីប្រហែលទៅមមាញនៅស្រុកខ្មែរយើងដែរអត់ដូចបែបបិទទេបងប្អូនប្រហែលអញ្ចឹងហើយបានគេឲ្យឈ្មោះថាមមាញព្រៃឆ្ងាញ់ណាបងប្អូនសំខាន់ជាងគេគឺរបស់ធម្មជាតិពិតៗទៅវាស្រស់ល្អមែនទែនអត់នឹកស្មានថាមានសោះខែនេះហើយនឹងខ្ញុំស្មានតែផុតអស់ហើយប៉ុន្តែអត់ទេតាមកន្លែងកន្លែងខ្លះវានៅតែដុះនៅតែលូតលាស់អញ្ចឹងហើយមកនេះឃើញហើយទ្រាំមិនបានទេពិសីឃើញល្អល្អពេកបេះយកទៅសិនបងប្អូនហើយគេគង់តែដកចោលចឹងស្ដាយមិញបងប្អូនឃើញនឹងខ្ញុំវែកដើមមានព្រៃនឹងឲ្យបងប្អូនមើលទេគឺកន្លែងរាទៀះភ្លើងគេនៅខាងក្រោមហ្នឹងចាទៀះភ្លើងឆ្លងកាត់តាមនឹងខ្វាត់ខ្វែងនៅទីក្រុងចាស់ដែលនឹងខ្ញុំធ្លាប់រស់នៅនឹងឯងអូយស្លឹកថ្លោះថ្លោះល្អណាបងប្អូនឃើញធំធំចឹងណាប៉ុន្តែឡើងខ្ចីឥឡូវនេះអត់មានចាំយូរទេឃើញច្រើនគួសមបើបេះទៅជ្រក់បានមួយកែវដែរបងប្អូនស្លឹកប៉ុណ្ណឹងអញ្ចឹងហើយបេះទាំងអស់ទាំងស្លឹកទូចទាំងស្លឹកធំឲ្យទៅថាឃើញបន្លែព្រៃខ្វាកណាស់នាងខ្ញុំមិនដែលថាមិនបេះម្ដងណាទេឲ្យទៅថាឃើញចិត្តចិត្តដៃនឹងខ្លាចតែដើរមិនជួបទេបើថាដើរជួបវិញគឺថាត្រូវតែបេះអញ្ចឹងហ្មងតិចច្រើនអីត្រូវតែបានយកទៅផ្ទះទុកញ៉ាំកុំឲ្យខាតល្អល្អណាបងប្អូនអើយហើយបេះមកឡងឈ្ងុយនាងខ្ញុំជួយចិត្តណាជ្រក់មកមីនឹងញ៉ាំជាមួយសាច់អាំងត្រីចៀនអូនិយាយពីថាត្រូវហើយត្រូវហើយឆ្ងាញ់ណាស់នៅផ្ទះនាងខ្ញុំនាងខ្ញុំដាំដែរបងប្អូនចាំមើលពេលទៅដល់ផ្ទះវិញនាងខ្ញុំទៅថតនៅក្រៅផ្ទះបង្ហាញបងប្អូនដោយសារថាដកពីលើកមុនយកឬវាមកដាំមើលចាំមើលដោះអត់អត់បានមើលដែរមកមានព្រៃនឹងកាលពេលនឹងខ្ញុំទៅដកនៅក្នុងព្រៃបរិຫານបងប្អូនពីលើកមុនមានបងប្អូនគាត់ខមមិនសួរផងឆាតសួរផងថាបងអាស្លឹកមកមាញនឹងបើសិនជាយើងយកឆាសាច់គោអីបានអត់នឹងខ្ញុំអត់ដែរឆាដែរទេបងប្អូនតែតាមនឹងខ្ញុំគិតស្លឹកវាស្ដាងស្ដាងបើយើងធ្វើជ្រក់វាឆ្ងាញ់ជាងឆាដោយសារវារៀងហាងហាងដែរអូនេះបងប្អូនឃើញទេអាទៀបភ្លើងនៅខាងក្រោមនឹងឯងហើយនៅខាងលើនឹងដូចផើងផ្កាគេដាំលម្អផ្លូវគេដើរទៅមកចឹងណានឹងហើយដល់ពេលវាដោះមកមាញទៅអត់អីបានបេះហ្មងទៅបងប្អូនល្អល្អពេកចុះបេះតអស់នឹងឈរច្នៃពេលបេះចឹងហ្នឹងតម្រាំទៅដល់ពេតបើកយើងបេះហើយល្មមនេះបងប្អូនអូយឈ្ងុយណាស់ឥឡូវទៅយកអីមកដាក់សិននៅទៀតនេះបេះមិនទាន់អស់ទេនៅកាយកាយក្រុមនឹងទៀតហ៎បងប្អូនសំខាន់លើទៅយកអីដាក់សិននឹងស្ដាប់ឡើងញុកចូលគ្នាឯងអស់កន្លែងកាន់ឯងអញ្ចឹងត្រូវការទៅយកអីដាក់សិនហ្នឹងឯងចេញពីពេទ្យពិនិត្យសុខភាពវិញបេះមកមានព្រៃអីរួចអស់ហ៎បងប្អូនមកផ្ទះមិត្តភ័ក្ដិនាងខ្ញុំលៀនដានេះគាត់ហៅមកយករបស់ញ៉ាំតិចតួចហើយមកដល់ឃើញបន្លែល្អគាត់ឲ្យដកបន្លែយកទៅទៀតអានេះផ្លឹងកែបហ៎បងប្អូននាងខ្ញុំខានធំផ្លឹងកែបនឹងយូរឆ្នាំណាស់មកហើយច្រើនឆ្នាំហើយនេះប្រហែលជាជាង10ឆ្នាំហើយល្អយល្អនៅផ្ទះគាត់ដាំល្អមែនទែនបងប្អូនហើយគាត់ឲ្យដកយកទៅដាំណាចាំមើលដកយកទៅដាំខ្លះបដោះពូជ
បាទនិយាយពីជីផ្ពាល់ត្រីវិញល្អនោះល្អបងប្អូនអើយមកដល់ឃើញខ្វះកហើយគាត់មិនមែនណាហូបអីរាល់ថ្ងៃឯណានឹងអោច្រើនណាស់នឹងខ្ញុំឃើញអញ្ចឹងក៏ដកទាំងឫសទាំងគល់យកទៅដាំខ្លះទៀតទៅនិយាយទៅឲ្យតែមកផ្ទះគាត់គឺគាត់សួរចង់បានអីដកយកនឹងទៅចិត្តបានណាបងប្អូននឹងខ្ញុំមកពិតជាជឿលើសេចក្តីល្អការគិតល្អការសាងល្អគឺធ្វើឲ្យយើងជួបតែមនុស្សល្អល្អមិនសាបសូន្យទេបងប្អូនទៅដល់ណាក៏ដោយសេចក្តីល្អគឺមិនភ្លេចម្ចាស់ទេនេះគាត់ឲ្យចាខ្វាយនេះគាត់ធ្វើឲ្យថ្មីថ្មីក្តៅក្តៅភ្លាមភ្លាមឆ្ងាញ់ណាបងប្អូនចាខ្វាយធ្វើខ្លួនឯងឆ្ងាញ់មែនតើគាត់ប្រកែកធ្វើណាស់ហើយបើនិយាយពីចាខ្វាយនឹងមានដូចម្ចាស់ចឹងម្ចាស់ទូចចាខ្វាយទូចប៉ុន្តែខ្ទះជៀនវិញធំធំអូយអរគុណមែនតើលីនដាអើយដែលបានឲ្យរបស់របរមកញ៉ាំនេះឲ្យទាំងបន្លែឲ្យទាំងរបស់ញ៉ាំអរគុណធំធំនៃទឹកចិត្តដ៏សែនល្អមួយនេះថ្ងៃបន្ទាប់ទៀតស្អែកឡើងគឺនាងខ្ញុំមកកន្លែងគេលក់តណៃតណាំនិងលក់ជីលក់ដីលក់អីណាបងប្អូនទិញដីដែលមានជីគេលាយស្រាប់ស្រាប់នៅក្នុងដីមកបាវមកបាវនឹងមើលទៅដូចអង្គរដូចតណាំអីចឹងបងប្អូនអើយគ្រាប់ពូជអីចឹងប៉ុន្តែអានេះសុទ្ធសឹងតែជាដីដែលគេលាយជីលាយអីឲ្យស្រាច់ស្រាច់ចាយើងមកទិញយកទៅដាក់ដាំតណាំចឹងទៅនឹងខ្ញុំទិញ5 6បាវដើម្បីយកទៅដាំតណៃតណាំដែរយកពីផ្ទះលីនដានឹងមកបងប្អូនចាមិត្តភ័ក្ដិនឹងខ្ញុំនឹងនេះឥឡូវនឹងខ្ញុំទិញបានផ្កាខ្លះខ្លះយកទៅលំអផ្ទះឲ្យនឹងឲ្យវាក្អូបផងហើយរួមទាំងមកយកជីដែលបានមើលនឹងថាយើងត្រូវគួរយកជីអីចឹងណាលាយជាមួយដីអីដាំតំណាំយើងល្អនឹងហើយឥឡូវស្បមីនឹងខ្ញុំគាត់លើកដាក់នៅលើអាទិសនឹងកូនបើនិយាយពីជួយបងប្អូនអើយគង់តែលើកដីអត់រួយកុំអីជួយលើកទៀតនោះឥឡូវនេះមកទិញតំណាំយកទៅដាំខ្លះខ្លះថាឲ្យតែមកឃើញនេះឃើញនោះចេះចង់ហ៎បងប្អូនអើយនឹងហើយដោយសារលោកមុននឹងខ្ញុំទិញផ្លែ Grozey ដែលនឹងខ្ញុំហៅលពាក់បារាំងពណ៌ក្រហមក្រហមថតបង្ហាញបងប្អូននឹងដាំទៅវាងាប់ហ៎ឥឡូវមកទិញពីដើមបន្ថែមទៀតមើលកុំឲ្យប្រកែកងាប់ពេកហើយនឹងទិញដើមផ្លែ Blackberry យកទៅដាំមួយដើមដែរនេះផ្លែហ្នឹងបងប្អូនឆ្ងាញ់ណាស់នឹងខ្ញុំជួយចិត្តណាដើរដើរមកដល់កន្លែងនេះគឺសុទ្ធសឹងតែជារូបដែលគេដាក់តាំងនៅសួនច្បារក្រៅផ្ទះណាចាបងប្អូននៅស្រុកប្រាំងនេះរូបព្រះបដិមាករយើងនឹងគេអត់យកទៅទុកនៅកន្លែងសក្ការៈគ្រប់បូជាអីដូចនៅស្រុកយើងស្រុកខ្មែរទេចាគេយកដាក់តាំងនឹងសួនច្បារហើយមកដល់កន្លែងនេះឃើញរូបនេះបងប្អូនដូចនៅក្នុងរឿងចិននោះនឹងខ្ញុំធ្លាប់មើលរឿងនឹងដែរដែលគេរកឃើញតាហាននៅខាងក្រោមដីចាជំនាន់សតវត្សមុនអញ្ចឹងណាអូនិយាយទៅម្យ៉ាងរបស់គេដែររូបច្រើនណាបើរូបនេះវិញមើលពីចង្ងាយដូចនាងអប្សរានឹងកោវត្តខ្មែរយើងអញ្ចឹងតែដល់ពេលដើរមកមើលចិត្តទៅមិនមែនទេចានិយាយទៅរូបអប្សរាយើងស្អាតណាស់ប្រណិតណារូបនេះវិញដូចព្រះកេសព្រះពុទ្ធយើងអញ្ចឹងណាបងប្អូនប៉ុន្តែដល់ពីនិតឲ្យមែនតែនទៅក៏ដូចជារូបព្រះចិនដែរនិយាយរួមនៅប្រទេសបារាំងនេះភាគច្រើនរូបអីមើលទៅប្រហែលប្រហែលរបស់ខ្មែរយើងណាចាប៉ុន្តែដល់មើលពីនិតមែនតែនមែនទេក្បាច់ក្បូរនៃការឆ្លាក់លើរូបចម្លាក់ហ្នឹងគឺមើលទៅដូចរបស់ចិនណាទិញអីរួចរាល់ហើយដល់ម៉ោងថ្ងៃត្រង់ល្មមដែរបងប្អូនមករកអីញ៉ាំនៅខាងក្រៅហ្មងទៅខ្ជិលទៅផ្ទះវិញណាអានេះគេហៅថាមន់ពងគេបងប្អូនឆ្ងាញ់ណាស់នេះខ្ញុំជួយចិត្តមែនតើកូនបើក៏ជួយចិត្តដែរស្វាមីនាងខ្ញុំក៏ដឹងថានាងខ្ញុំចូលចិត្ត burger សាច់មាន់នាងខ្ញុំអត់ចូលចិត្ត burger សាច់គោទេនាងខ្ញុំញ៉ាំតែ burger សាច់មាន់ទេបងប្អូនអញ្ចឹងហើយក៏មកអានឹងឆ្ងាញ់ណាអានឹងញ៉ាំអត់ទលាន់បើតលងប្រាំងនេះវិញគេប្រឡាក់គ្រឿងរបស់គេប្រៃហិលប្រៃហិលអញ្ចឹងណាអានឹងក៏ឆ្ងាញ់ដែរអាហារដែលលឿនលឿនងាយងាយចាឆាប់បានញ៉ាំមិនចំណាយពេលយូរមានតែ burger នឹងឯងបងប្អូនឯងម្យ៉ាងចេញមកទៅនៅចិត្តនឹងគឺមានហាងលក់ម្ហូបញ៉ាំអីផ្សេងផ្សេងអញ្ចឹងណាហើយនឹងខ្ញុំក៏ឃ្លាន burger ដែរអញ្ចឹងក៏មកញ៉ាំអានឹងហ្មងទៅបើអ្នកអត់ចូលចិត្តនឹងខ្ញុំអត់ដឹងទេប៉ុន្តែនឹងខ្ញុំចូលចិត្តញ៉ាំដែរអញ្ចឹងឆ្ងាញ់ណាម៉ាត់ម៉ាត់ធំធំមែនកូនឃ្លានឆ្ងាញ់ណាស់កូននិយាយមែនបងប្អូនភេសជ្ជៈដែលញ៉ាំត្រូវគ្រប់រសជាតិមុខម្ហូបអាហារគឺមានតែកូកាឥឡូវមកដល់ផ្ទះវិញចាប់ផ្ដើមរើអីវ៉ាអីវ៉ាន់តណៃតណាំដែលបានទិញនឹងចេញពីគូតឡានតែនិយាយពីកូនបើនឹងខ្ញុំឆ្លេឆ្លានណាអូយចេះណាស់ចេះជួយណាស់ទូចមួយហ្នឹងអូយចេះណាស់ជួយយោជួយកូនបើមែនហ៎ឲ្យប្រងលើកមិនហូតធ្ងន់ចងប់ហ្នឹងកូននេះបងប្អូនមកមានព្រៃនៅផ្ទះរបស់នាងខ្ញុំណាចាថតឲ្យបងប្អូនបានឃើញមើលវាដុះហ่ะអាពេលយកមកដាំមានតែរឹសទេនាងខ្ញុំបេះស្លឹកវាយកអស់ហើយនោះឥឡូវមើលវាដុះហើយនេះបងប្អូនអើយអត់នឹកស្មានថាវាដុះអញ្ចឹងល្អទៀតទេនេះមានផ្កាមានស្លឹកអីស្វាមីនាងខ្ញុំយកមកដាំនឹងក្រោយផ្ទះនឹងឡើងពេញនឹងដាំជុំវិញនឹងចាហើយឥឡូវវាដុះនេះល្អហើយល្អ
អានេះជីថ្ពាល់ត្រីនឹងឯងដោយបងប្អូនបានឃើញនៅវីដេអូមុននឹងអញ្ចឹងវាដុះអត់សូវល្អស្លឹកវាទុយទុយអញ្ចឹងណាវាដុះនឹងក្រោយហ្នឹងបងប្អូននេះប៉ុន្តែវាដុះទាំងកញ្ចុំទាំងកញ្ចុំហើយបែកឫសបែកធាងចេញមកច្រើនណាក៏ប៉ុន្តែដោយសារថានៅក្រោយហ្នឹងវាមានស្មៅមានអីច្រើនដូចបងប្អូនបានឃើញហ្នឹងសើបនុកស្មៅហ្នឹងហ្នឹងស្វាមីនឹងខ្ញុំគាត់ទៅកាត់ស្មៅឲ្យទៀតទៅយកបនុកស្មៅមកចោលនៅហ្នឹងដូចចឹងវាដុះស្អីពេញហ្នឹងដូចចឹងយកមកសម្អាតរហូតចឹងណាវាហត់ដែរម្ល៉េះឲ្យដាំនឹងធោទៀតចឹងទៅហើយនិយាយពីអូយមកមានព្រៃនេះល្អអើយល្អបងប្អូនហើយថាអត់នឹកស្មានទេមើលនេះមើលវាដុះមកទៀតនេះហើយខ្ចីញញអាផ្កានេះស្អាតណាស់ខ្ញុំស្រឡាញ់ប៉ុន្តែស្អុយស្អុយផ្កាហ្នឹងឲ្យតែមានគឺនឹងខ្ញុំថតជាមួយហើយឥឡូវស្វាមីនឹងខ្ញុំគាត់ចាប់ផ្ដើមយកដីជីដែលបានទិញមុនហ្នឹងចាយកមកចាក់ចូលនៅកន្លែងដាំនេះកាលពីមុនដាំតណែតណាំអីនឹងដីក្រោយផ្ទះជីថ្ពាល់ត្រីអីហ្នឹងយកពីផ្ទះលីនដាលោកមុនមកណាបងប្អូនអញ្ចឹងទៅដាំវាអត់សូវល្អទេស្មៅដុះច្រើនពេកជុំចិត្តខ្ជិលទៅដកញ៉ាំទៀតវាទុយទុយចាដល់ពេលស្មៅវាដុះបច្ចែងទៅចាវាបឺតរសជាតិអស់ហើយម្ល៉េះហើយជីហ្នឹងវាទុយទុយមែនតែនស្លឹកអញ្ចឹងលើកនេះយកមកដាំនឹងកន្លែងគេហៅថាធំធំនេះបងប្អូននេះចាយកមកដាំអញ្ចឹងស្វាមីនឹងខ្ញុំឲ្យតែមេឃល្អពីអ្នកនឹងខ្ញុំបងប្អូនអើយទៅទិញតណែតណាំនេះនោះយកមកដាំបើមិនអញ្ចឹងទេឆ្កានេះឆ្កានោះនឹងជុំវិលផ្ទះនឹងឯងដោយសារថានៅជុំវិញផ្ទះរបស់នឹងខ្ញុំនឹងគឺដីធ្លីធំដោយបងប្អូនបានឃើញស្រាប់អញ្ចឹងម្ល៉េះហើយនឹងខ្ញុំមួយស្វាមីមិនដែរតនេទេឲ្យទៅចូលដល់រដូវផ្ការីកនឹងរវល់ហើយមុននឹងដាំតណែតណាំនឹងគឺនឹងខ្ញុំចាប់ផ្ដើមជ្រោយដីចាដាក់វាស្មើស្មើគ្នាសិនទៅបើសិនជាយើងដាំទាំងអស់អញ្ចឹងវាអត់ល្អទេវាអត់ស្អាតណាចាដាំចេះតែបានទេប៉ុន្តែគ្រាន់តែវាមើលទៅវាមិនផ្លឹងនឹងខ្ញុំមួយសុំឲ្យជួយចិត្តធ្វើឲ្យមានរបៀបរៀបរយសិនអញ្ចឹងណាមុននឹងដាំនេះឥឡូវចុះមកយកតណែតណាំឡើងទៅលើដើម្បីដាំបងប្អូនភ្លើងកែបនឹងល្អយល្អនិយាយពីក្លិនឈ្ងុយឆាសាច់គោស្លោមកជូរគ្រឿងក៏បានដែរឆ្ងាញ់ណាស់ភ្លើងកែបនឹងនឹងខ្ញុំខានញ៉ាំយូរឆ្នាំណាស់មកហើយបើជីថ្ពាល់ត្រីនេះនឹងខ្ញុំដាំដែរដុះទេឥឡូវដាំម្ដងទៀតមើលវាដុះអត់ពេលដាំនឹងធូរចឹងបើដាំនឹងដីក្រោយកាលឆ្នាំមុនដុះហើយបងប្អូនតែដូចជំរាបចឹងស្លឹកទុយទុយប្របាក់ញ៉ាំណាចឹងឥឡូវយកមកដាំនឹងធូរនេះទៅវាម្ដងមើលវាដុះបានញ៉ាំអត់ចាំមើលឆ្នាំក្រោយបាទនេះវិញមិនមែនស្លឹកខ្ទឹមទេណាបងប្អូនស្លឹកកញ្ឆាយនឹងខ្ញុំមិនដែរដឹងថាស្លឹកកញ្ឆាយដាំនៅស្រុកត្រជាក់វារស់ដែរបងប្អូនអើយនិយាយទៅពេលដល់រដូវត្រជាក់វាងាប់ដល់ពេលចូលដល់រដូវផ្ការីកវាលូតលាស់មកវិញអញ្ចឹងណាយកពីផ្ទះលីនដាដែរចាំមើលដាំមើលបានញ៉ាំអត់ឆ្នាំក្រោយថោផ្កាគេនៅរៀនហាលមកផ្ទះអីអញ្ចឹងគេដាំផ្កាលំអអីជាដើមអញ្ចឹងទៅប៉ុន្តែនឹងខ្ញុំវិញដាំបន្លែដាំដំណាំញ៉ាំវិញចូលចិត្តតណែតណាំមកបងប្អូនបន្លែព្រៃបន្លែធម្មជាតិហើយនឹងបន្លែស្រុកអីហ្នឹងនិយាយទៅចូលចិត្តញ៉ាំបន្លែនាងខ្ញុំមកឲ្យតែមានខ្លាចតអត់ទេបើចូលដល់រដូវរងានឹងបានប្របាក់រកបន្លែអីញ៉ាំហើយថ្លៃទៀតទៅទិញនៅផ្សារអាស៊ីពេលចូលដល់រដូវរងាបន្លែថ្លៃបើចូលដល់រដូវក្តៅអញ្ចេះចាប់ពីរដូវផ្ការីកទៅបងប្អូនវាសបោចាប់ផ្ដើមមានបន្លែអីមកទៅវានឹងធូរថ្លៃជាងបន្តិចតែធូរថ្លៃហ្នឹងក៏មិនថោកអីណាណាដែរតណាំនាំចូលវាអត់ដូចតណាំនៅស្រុកនេះណាតណាំនៅស្រុកនឹងដាំបានហ្មងអានឹងវាធូរថ្លៃតែបើតណាំនាំចូលគឺនៅតែថ្លៃចឹងបងប្អូនគាត់ណាដូចឧទាហរណ៍ថាបើខែល្ងា1គីឡូ26 28រោអីចឹងនៅសល់តែ6 7 10រោអីចឹងណាជុំកាសសល់តែ20ឬក៏22រោអីចឹងតាមបន្លែតាមតណាំណាបន្លែផ្លែឈើអាស៊ីនាំចូលមកលក់នៅស្រុកគេថ្លៃថ្លៃណាបងប្អូនអើយដោយតែបន្លែតំណាំរបស់ស្រុកគេយកទៅលក់នៅស្រុកខ្មែរយើងអញ្ចឹងវាថ្លៃដូចគ្នាអញ្ចឹងការបងពុនហើយនឹងតណែតំណាំនាំចូលវាអញ្ចឹងឯងវាធម្មតាទេឥឡូវនឹងខ្ញុំជាមួយស្វាមីចាប់ផ្ដើមដាំតំណាំឲ្យបងប្អូនចែកតំណាំគ្នាដាំហ្នឹងខ្ញុំដាំជីថ្ពាល់ត្រីឲ្យគាត់វិញដាំផ្លើងកែបនិយាយពីផ្លើងកែបនេះតាំងពីនឹងខ្ញុំមកនៅប្រទេសបារាំងណាបងប្អូនហើយទៅផ្សារអាស៊ីអត់ដែលឃើញមានគេយកមកលក់ទេនឹងខ្ញុំទៅមិនទាន់គេឬក៏មិនអីមិនដឹងទេប៉ុន្តែតាំងពីមកនៅអត់ដែលឃើញគេមានលក់នឹងផ្សារដែលនឹងខ្ញុំទៅរដងនឹងទេគ្រាន់តែយកមកដាំនឹងឡើងឈ្ងុយឈ្ងប់ពេញនឹងតែម្ដងបងប្អូនហើយនឹងខ្ញុំចូលចិត្តណាជីថ្ពាល់ត្រីនឹងបើស្វាមីនឹងខ្ញុំមហាសែនស្អប់គាត់ធំក្លិនក៏មិនបានដែរគាត់អត់ចូលចិត្តក្លិននឹងគាត់ថាធំកពុលកពុលឆ្អាបឆ្អាបឆ្លួលឆ្លួលខ្ញុំគាត់ឈឺក្បាលនិយាយទៅស្វាមីនឹងខ្ញុំគាត់ចាញ់ក្លិនជីនឹងតែនឹងខ្ញុំចូលចិត្តណាហើយនឹងខ្ញុំហៅតែជីឆ្អាបទេតែបើឈ្មោះឲ្យចំមែនទែនគេហៅជីថ្ពាល់ត្រីអញ្ចឹងណាបងប្អូនហ្នឹងហើយហើយនៅប្រទេសបារាំងជីនឹងថ្លៃណាបងប្អូនពេលខែថ្លៃ1គីឡូ26អឺរ៉ូបើគិតជាលុយដុល្លារ
la tư chà lôi rổ thay nâng ngày bà hai chia chô đó xam sắp xa mùi đô la ấy nâng bờ kết chia đô la chà bần ta bờ khai lôi rổ cho thóc kết tam nâng tiệt xông bây tài chi tư bò trey nâng con nâng khi nhóm ọt đăng tha việt đô nơi sọc tà chạy bàn đai tê bông bồn cả nô nâng khi nhóm mơ vi tô bò bông sợi xâm phò nơi chà bón á gọt đào thọt chi tư bò thấy tam viên sợi chà bón thả trơn mần tên hai nâng khi nhóm cổ chô khẩm ẩn xua quát gọt tha sọc quát đô chớ nà tai nơi khang sọc bà đắng ọt đai mên khơi đôi bông bồn khoan tà nâng khi nhóm đăng tha đam nơi sọc tà chạy bàn á đam là hột bần ta đam ọt đô tê tùm vô bùi bì tê hờ linh đa mật phẹ nâng khi nhóm nâng mau tê bàn đam tật đô á nhưng chân có vô mà tiệt chà lỡ đam rụi rô lại bông bồn chùm này ai là tập hồ chung cơ nơi chân nằm cơ cơ nâng chà mơ thả ta việc đô lụt lô ao dương bàn nhằm đài rụi ọt bộ độ tầng rưu màu bạp ni hái bờ tha mình đô tiết à nâng có ọt chật đài tờ vô mà đam tiền chân á bà xin giọt đô vì bố bụi nơi tê lên đá mật phẹn nên nhóm nâng cứ miền chân hơi bà xin chị đam mật đô tế chăm tờ vô tiết nâng ngay anh ấy với nhờ kì hai chi svai nè thông định mà ôm chân bông bồn chi nâng cha nên ngay bông bông vì tổ nít bên tập bằng nghe xâm rạp xa cao mà phép cửa xa nên khi em nâng nông thang ngay ní á ở con bông bông khăn mình tên chăm chụp nên khi em nâng cả cao cha chăm riêng lý á.